ជម្រាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនអរគ្នានេះចេញពីធ្វើការពើបក៏ឆ្លៀតមករអីញ៉ាំបងប្អូនអើយគ្រាន់តែនិយាយក៏ខ្សោយកម្លាំងដែរបងប្អូនគឺហេវបាយមែនតើបងប្អូនហើយហ្នឹងអាកាសធាតុវាក្តៅបងប្អូនថ្ងៃនេះអាកាសធាតុក្តៅមែនតើបងប្អូនណាភ្លៀងក៏អត់ភ្លៀងក្តៅទើបនឹងប្រហែលជាម៉ោង4ជាងជិតចូល5ហើយទើបនឹងមេឃសតុំមេឃរូបភ្លៀងខ្យល់ខ្លាំងរឿងត្រជាក់ខ្លួនតែពីថ្ងៃអូក្តៅណាស់បងប្អូនអើយក្តៅចង់សន្លប់ពេលធ្វើការព្រោះយើងធ្វើការនៅក្នុងហងក្នុងបន្ទប់បិទចិត្តនឹងបងប្អូនអើយចាហល់បន្ទប់អត់ជាប់ទេចាហល់ពីបែកញើសរុនក្លៀរុនគូតអស់ហើយបងប្អូនដោយសារតែក្តៅខ្លាំងបងប្អូនហើយក៏ឆ្លៀតមកដាក់ណាក់ទឹកតាហ៊ូមួយកែវឲ្យវាមានគេហៅថាព្រលឹងប្រលះមកវិញណាបងប្អូនដាក់ទឹកតាហ៊ូមួយកែវយ៉ាងទៅវាស្រស់ស្រាយកំពុងកស្រស់ស្រាយកម្លាំងវា recover វិញត្រឡប់មកក៏ដើរមើលរបស់របរញ៉ាំមានគេមានតែពីប្រហិតមានតែពីពគាបកងស្រស់ត្រីកែបអីមានអស់បងប្អូនតែចៃដន្យនេះខ្ញុំនៅតែឯងអញ្ចឹងទៅគឺធ្វើម្ហូបអត់កើតក៏មានតែទិញម្ហូបគេស្រាប់បងប្អូនអើយដើររួម្ហូបឆ្អិនស្រាប់អាណាដែលថាតំណងឆ្ងាញ់បងប្អូននៅពេលរួទៅរួមកអត់ទាន់ឃើញរបស់ឆ្ងាញ់សោះឃើញតែប្រពន្ធគេតែមកដើររួរហូតបងប្អូនវាអត់សូវមានម្ហូបអីលក់អណ្ដែលតែណាឃើញតរ៉េហ្នឹងបងប្អូនអើយហៀទឹកមាត់ដល់ឃើញតរ៉េតែអត់លុយយើងធ្វើការមួយថ្ងៃបាន2 3ម៉ឺនទិញតរ៉េនមួយសិតទៅចិត្ត5 6 7ម៉ឺននេះមានលុយណាទិញបងប្អូនចាំថ្ងៃណាយើងមានលុយចាំយើងទៅចការតរ៉េនដល់ត្រួអាកន្លែងឆ្ងាញ់អាកន្លែងចការដល់ដងគុយញ៉ាំដល់បងប្អូនគុយញ៉ាំដេកញ៉ាំដល់ទៅបើយើងនៅអញ្ចេះយើងមិនតាន់មានលុយច្រើនយើងមិនបាច់តាន់ទិញទេយើងឃើញយើងកិច្ចសិនណាកិច្ចតរ៉េនកិច្ចអីសិនចាំពេលយើងមានលុយចាំយើងទៅដាក់តរ៉េន1តរ៉េន2បន្ទាប់មកដើរឆ្វែលអស់មកផ្សារបងប្អូនរួកន្លែងទិញអត់បានតទៅកន្លែងមកកន្លែងទៀតបានមានបងប្អូនអានឹងមានតាំងពីត្រីមានតាំងពីអីហ៎បងប្អូនភាគច្រើនតែម្ហូបស្រស់គេទិញយកទៅធ្វើខ្លួនឯងអញ្ចឹងបងប្អូន